vì tất cả tất cả cho cầu cho nên trên quan trọng viên lồng sáng quân sinh ra căn lưu vì tất cả thôi việc nào phải làm được chơi nhà xây sang xuân đi được chơi quan trọng viên lồng sang cho bắn nâng lô rồi cá bồ cá chơi mà rồi mấy phạm rõ bồ cha sang bồ sa ta gây nhẹ khó trả sa Agaran to việc tao cha to mahari jaka arahato sakau devi sama sambuddho mahaprumliya usai kun maramai presmaya chang pram rong latan serabang nia kolong phật các ni cư prakak kop son tho prakak dia ke mano prakak sapau prasamana kodam prasya metraiร่วมยังพระโพธิ์ไทยพระใบเมินบุญพันประทอมาทันคุณประทองจะปีประกาสมัดแต่ซองกระไดอาริเยซองกระไดทุ่งคุณบนไดเกียพระรัตนตรัยคุณกายจังไปเยียงเอาประดานประทานหรือเจรจาคุณพระคุณยืนยงปีส้มจะได้สุรชัยคุณโนเลียบจีสิกระไดจบจรานการมีน้อยยืนยงประกาศนาจังหวะนี้อ้อยบานสอบการต่อเรียงใจหอGia dân tốt chê lia chỉ lệ thá lạ vi sa mê diệt khắc dân thiệt địa kỳ tịch thân ta tâm tệ kỳ rắn mục đi địa cho năng ta địa u mê tốt năng tốt thường liệt tốt địa ca láo ác dâm thiệt chân ta thường liệt địa ca láo ác dâm thiệt chân ta chơi chơi là mấy nhiệt độ sắp ba đấy nhiều đó lũ bò trà trên nó bơi sót lũ camera sắp ba đấy không để mà sắp ba đấy phải cho ta cho nhiều chục lắm mà ra lũ lũ trà để lũ ba lia lũ dương tới đi lũ mang vô ấy cho thế lũ một giờ tốt nhờ cái buôn cái pin đấy lũ lũ bò trà đấy vừa cái đời đó để được nhóm ba đấy thế rồi cho đó thả thả thì khí cho đây
เราอย่างปีออกประพฤติเทวดาในโลกบาลประสิทธิตุลิกาเอาบัตรนี้ให้โลกจ้าเผยวิธีเรื่องของบัตรนี้จองไล่ตาโลกพวกนั้นอย่างไรบัตรนี้ถึงว่าไทยอย่างไม่มาตามันจอขยมบอกปุ๊บขยมมาขยมตายยังจองเจ้าขยมจะคุยไม่มาตามจองเราไปตามจองเนี่ยมีเพียร้อนนี่เนี่ยบางคนน่าจ้องบ้านของบัวจริงนี้จ้องการวิธีคนนึงโจรมากราบไหว้ตะปูเพียร้อนจะตีเพียร้อนนี่ลูกจ้องตายเอ้ยกลับมาเลยวันนั้นตายวิธีจ้องตายนี่ตายจนเรียบร้อยลูกตาเรื่องของบัวจริงนี้จ้องตายคุณหลวงพุ่งอย่างไรนี้คือปัจนาแต่ปัญญาที่จ้องเอ้ยลูกของพุ่งหนึ่งเนี่ยมาได้ลูกนิ้วเพียจ้องกับพีบรอแต่จ้องกับพีบรอเป็นสวยชื่ออย่างนั้นนะยังเป็นที่จองได้เลยคนเจ้าดึงตาบานบุรีจำจอกการวิธีคนเอาเรียกว่าบอกคนจองนะแต่เป็นจองได้ดึงตาจุลีได้เรียกสมาสัมพุทธบรมครูนึกว่าพระพรุ่งมวยโลกเอาเรียกร้อนจะปีเดียวข้าวมูปัสมัยเตสะกัตวาธรรมรัตนังเอาตะทังอุตมังเวรังปะราหูปัสมนังพังเตจีนสาวนานาสันตุปัตวีสาวนานาสันตุปัตวีสัพเพรุติวูปัสเมนโตเตเวทรีจังกีอุเมประสิทธิกาพักเทียงรุงับทองยังรุงับทองเทียงรุงับจึงทุกเศร้ารูปให้อุปจุจงไรอยู่เนี่ยสันติอาเสสะตาไปนั่งวิธีการได้ยังกำลังจับกำลังวิธีบูชาวิธีการได้จับเลยหลอกตาครับหลอกตาcon trong đại ta cha càiพิธีบุญทรงยอดเยี่ยมมีเจ้าพระพิธีอธิษฐานพระใส่มาต่อระดีพิธีอธิษฐานพระใส่เจ้าสอบรุพิธีจูนกลืนทองเดียบรรดาตาพระสมาสัมพุทธองค์มาประกาศในอ่อนพิยาเตตะบรรทุกันรอทหารทาการน้อมมีสลายปีเปลี่ยนบรมปูดิสัตย์ยืงการน้อมพระองค์โรงพยาบาลยุนโยกำลังการมองชีพเปลี่ยนเล็กนิดและมีพระนิพพานบาริกะเปรียบโพธิสัตว์ไงมวยบาริกะเปรียบโพธิสัตว์ยืงเดี๋ยวองค์ทรงวางของบูรบรวานีถึงเปิดอย่างเจริญถึงถึงท็อปกล้ารอบจับยกลงชื่อกุปีมาตัวปัจจุบันของไทยนี้ถ้าประมาณเกี่ยวปลังโรยถึงเปิดไว้นอนเย็นโหมบาริกะเปรียบโพธิสัตว์ยืงบานรู้มาเลยเดี๋ยวมวยบรวานีถึงเปิดจะนอนเปียกกระนาเพลิงเปรียบองค์โรงพยาบาลตัวคืนเชนสายดุยเลี้ยงพลือเพลงรอโดยเพียงเป็นลูกบาลิกะเปรียบโพธิสัตว์เยอะเปรียบองค์โรงนี้เปรียบตีริงรีเชี่ยชาในเชนสายดุหายบอกโรงพยาบาลบอกพูดบรวานีสมปืนทำลายหนูบอกโจจอดสมปืนในเชนสายดุหายปืนทำลายหนูพูดในสายเพื่อเจ็บนุ่มประมาณตั้งนั่งในเชนใส่หายรุ่ยหายบาริกะเปรียบโพธิสัตว์ยืมเปรียบเอาตรงไปกำลังงูจุ่มดูหน่อยสวัสดิ์จะรู้มีการโยกระดับหมอหนึ่งพลุใส่เจ้าตั้งทำให้ที่เราทำพลุใส่เจ้าตั้งรู้ใช้การไหนนะบาริกะเปรียบโพธิสัตว์ยืมเปรียบเอาก็ช่วงทักเรามอว่ามีถึงเปิดจะลายกันลูกอักขันทานปลุกใส่กับครั้งเราหนึ่งจะได้ใส่ลูกเราตามอักมาเลยค่ะโอกาสสร้างเองมาอักเนี่ยสู้ของเราตั้งตุ๊กปลุกใส่กับครั้งนี้เจี๊ยบไปแจกในใส่หรือเจี๊ยบลางเราเพชรลามณีแจกไหน
ได้ทัดลงขนมทานตาวัดตึงพิภพนี้เทวโลกนี้เองเนาะด้วยสายกาเลยนะมาริกาเปรียบผู้ดีสักดียืงเปรียบองตรงเปรียบอัฐทานแต่มือองไอ้ท่าเอาองนายก็สร้างวิรุตะใจใดนี้ขยมสูงมันตระเจียประพุทธปิดประกอบด้วยสายกาเลยนะมาริกาเปรียบผู้ดีสักดียืงบอกพูดบริวารนี้จะเปิดอย่างไรหนุนลูกถอยจะเปิดเก่งจะจูนโดตามธรรมราตื่นพุทธบริษัทยกทั้งไงยกกระแจกตายกระนองผลตื้อหรือขนมจึงคุณพี่บางไปเชี่ยยางจังหวัดทาออกผมพูดบริวารนี้จะเปิดอย่างไรหนุนลูกก็อย่างปีหนุ่มเลี้ยงขั้นปีชีนนี่เต้ากับบ้านกับได้กับทานตีบลูกนี่ไงเนาะไอ้มีเนี่ยเราโหดกับพวกเราตัวตับปีโยนมุนนั่งแบบจ้องเรื่องมาในกะเปรียบโพธิสัตว์นี้ลูกบ้านไปเชี่ยปีอาในสองวิลูกกะแจกในยางจังหวัดทาอาในสองวิลูกกะแจกในปีนี้สลับการสลับแต่ทางมนุษย์หนึ่งทางเทวดาโรดอกพระองค์ทรงบานตรัสเจียพระพุทธทรงพระนิมสมณะโพดังคือพระบรมครูในยืนสอบทายนี้เองพุทธบริษัทการีบรับโดยย่อสุดท้ายไปเคยมองมันเที่ยวปีอาในทองมองไปไหมเอาลูกบานจุดจิริภาชุ่มเลือดใจนาพลังใบดอกคาปลุกไซแต่ไม่อาจจะทางลูกไซต่างๆนี้ปล่อยคล้ายเจ้าที่ประแจงในไซหรือที่ลำลางอ้อยเปรี้ยวลามณีแก่ได้ทัดลงน้ำทานตาวัดเติมพิภพนี้เทวโลกนี้ไงเนาะโดยมันระบาดที่กันจะอ่อนรู้ว่าเลื่อสำลีตามลูกอาจารย์ว่าเนี่ยตื้อรังสาโอกาเอมังเวียลูกะเทตะยังเจ้าลามณีเทตะยังเทเวโลเกอเทธาเมทุเตยังเปตาเตยังเปเวียลูกะเทตะยังเจ้าลามณีเทตะยังตาวัตังสะเทเวเนเทเวโลเกรูเตยังเปตาเตยังเปยังประกาศนาจังหวะนี้สู้มองจังตุกพรุ่งคัดกับตังนี้ที่ประเจกในไซเรื่องที่กำลังอ้อยเพียรกำลังดีจะได้ได้สถัดและขนมทานดาวเติมพิภพนี้ทอbanyak om kenapa ini rugi salah kepada semua bang bukan orang pasai bukan dari kerana boleh percaya dengan sangai orang ahlu dia ni bukan
ตาเตยังเปอุกาสะอิมังหิเจียเปตาเตยังเปยมเปกะลาเตียงลายส้มบูจีไฟเราปวงจงรอปัวเตียงลายเจียกุมรุปีดอกพรเจียกุมรุใบดอกพรมีขโมยเขาอยู่ด้านหน้าถ้าเพลงเลยหมอเคยตัวนี้เปื้อนสะอาดก็ลุกไปเพราะอะไรตาเขาเท่าก็ให้จำเลยว่าเป็นเพลงนี้เป็นเชิงของนี้เป็นเปิดมันเลยต้องเป็นใจเต็มใจเยอะหลังจากยังให้ตาเป็นใจเต็มใจเยอะเพราะอะไรเยอะมันต้องมือเป็นอาทิตย์อยู่ที่กาวประกาศบอกออกพระพุทธเจ้าทางไงนี่เราขนมพุทธิหมายมองกุมมาสการนิมนต์สัจนินาย่อมปรารถนาสร้างใจใดยืนขยมในพระเราหรือโลกัยก้มใบเมียนไกลเศร้ามองส้มปรุงยุมเรียจองตั้งกะระนังเกียสะใสกาขยมปีเขมงมอกรอบใบวันเกียสองหลับใจจับลุกดูเจงจำปราณยมเลียตูเตียงอแรงขังเขามุสาสมานประมาทเราเปรียบปีเรียกพิรุณีเรียกอาเจตประมาทเกครูนไอนาตัวอักราบังกาสอบหรือทัวหายขันสอบประมาทสอบครูอาจารย์ย่อมเลียออกตุครูนเจจีโดนหนึ่งจีตาประมาทเปลี่ยเมตตาเปลี่ยไม่ดาหนึ่งเรียงจบองโน้นาลูกจับจองเทวตาเรียสาครูงกัดบัญชีจอมนั่งตุกขยำคุณสอบครูปราถนาสัจไกรศกส้มปัดออกกำปีเอาหา
ទៀតជាទូដល់កម្មវិធីដែលត្រូវជូននៅគ្រឿងធម្មបណ្ណាការដល់លោកឪពុកនិងអ្នកម្ដាយមកអោការក្រាបថ្វាយបង្គំលោកឪពុកអ្នកម្ដាយ3ដងភ្លេងសម្រាប់ដៃស្ពេសមើលទៅមុខទៅបាទសូមកូនលើកដៃឡើងប្រណម្យពីតើលើកដៃឡើងប្រណម្យគឺកូនលើកដៃឡើងសំពះលោកឪពុកអ្នកម្ដាយទាំងពីរព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ថ្ងៃនេះកូនប្រុសស្រីទាំងអស់គ្នាបានមកជួបជុំគ្នាសូមលើកកវរវន្ទាក្រាបថ្វាយក្រមបង្គំព្រះបាទទីលោកឪពុកនិងអ្នកម្ដាយថ្ងៃនេះកូនប្រុសស្រីទាំងអស់ក៏តែមានការនឹករលឹកចំពោះគុណលោកបការៈនៃគុណលោកឪពុកនិងអ្នកម្ដាយគ្រប់រៀបចំនៅកម្មវិធីដែលកូនបានដាក់ចំណងជើងថាបុណ្យចម្រើនជន្មាយុនិងគៈខេដានុប្រទានទាំងថ្ងៃនេះកូនបានឱកាសសូមធ្វើការតបគុណចំពោះលោកឪពុកនិងអ្នកម្ដាយបណ្ដាកូនទាំងឡាយថ្ងៃនេះលោកតាចាវត្តដុលចង់ស្ដីដណ្ដឹងសួរទៅកូនបន្តិចមើលដល់កូនណាឆ្លើយត្រូវតាអរទៅពីកែវទី1កូនបានដាក់ចំណងបុណ្យចំណងជើងបុណ្យនេះថាបុណ្យចម្រើនជន្មាយុតែពាក្យថាចម្រើនជន្មាយុនេះមានអត្ថន័យយ៉ាងណាកូនមកកូនដាក់ថាបុណ្យចម្រើនជន្មាយុធុទៅណាដល់ការអត់ទៅវិញកែវតែមកហើយថ្លៃច្បាស់បងអាស្រ័យទ្រទ្រង់នៅអាយុជីវិតហ្នឹងហើយចឹងយើងអត់អីបាទបញ្ហាបច្ច័យអត់ដល់អបណាព្រោះរបស់ចេះណាហ្នឹងអានេះគឺអាស្រ័យចឹងប៉ុណ្ណឹងកូនទាំងអស់ចង់ឲ្យលោកឪពុកមានជន្មាយុយូរហៅថាជីវតមហកម្មជន្មាយុនឹងយូរហើយតែបើព្រឹកឡើងលេងប្រាព្រៅព្រឹកឡើងលេងប្រាព្រៅវែងនេះខ្លីកូនពុកម្ដាយតាមរយៈបណ្ដាការហើយតែពីថាបុណ្យចម្រើនជន្មាយុនេះក៏ទាក់ទងទៅនឹងគ្រឿងបច្ច័យ4ដែរតែព្រះពុទ្ធបានប្រាប់ថាបុណ្យតពុនអោកូនស្នេហាអំពើនេះណាថ្លៃថ្លាកន្លងនឹងងាយបានធ្វើទេណាស្នេហ៍ស្នងអ្នកប្រាជ្ញបានចងថាបុណ្យតពុនកូននេះបុណ្យខែភ្លឺទាក់ទងទៅនឹងបុណ្យខែភ្លឺឯងទើបព្រះសម្មាសម្ពុទ្ធបណ្ដាបុណ្យខែភ្លឺនេះតែកូនដឹងគុណឲ្យតបគុណដល់កូនប្រុសស្រីកុំឲ្យកូនមានបាបកម្មបណ្ដាកូនទាំងឡាយវគ្គទាំងនេះបញ្ជាក់ដោយសេចក្តីសង្ខេបថាលោកឪពុកដំសានអ្នកម្ដាយយើងជួបបញ្ញត្តិនាមលោកឪពុកនិងអ្នកម្ដាយនេះជាព្រះព្រំរបស់កូនណាកូនចេះតិចកម្មាទុះរកកំហុសទាំងឡាយនេះលោកឪពុកនិងអ្នកម្ដាយមិនឲ្យកូនមានបាបកម្មទេណាកូនណាគឺលោកឪពុកនិងអ្នកម្ដាយលោកក៏លើសំឡេងរបស់កូនស្ដាប់អរកូនប្រុសស្រីដែលមានចំណងជើងថាបាត់កម្មាទុះដែលមានសំឡេងដើមដូចតទៅលោកកាយទៅព្រះម៉ែសូមអរកាយវាយវន្ទាដែលកូនខុសហើយតាំងពីក្មេងកាយចិត្តនេះវង្វេងនឹងញាចា
ចិត្តពេលទាំងស្រងគ្មានបានជល់មិនស្គាល់គុំកងលោកណែអីក៏រកមែនតតែអង្គវែងណាបាយសំដង Ring. មកពេទ្យជួនកាលក៏មានការជជែករឿងរូបនិងលោកឪពុកនិងអ្នកម្ដាយតប តបាទដាក់ចុះមកវិញចោះណាយល់នៅបាទហើយថ្វាយគុំគាត់3ដងខិតទៅក្រោយវិញណា មកឲ្យថយក្រោយក្រាបថ្វាយបង្គំលោកឪពុក3ដង គ្នាព្រះអង្គក៏មកអស់គ្នារកស៊ីប្រកបទាំងអស់គ្នាធ្វើការរស់ស៊ីមិនកើតការឡើងរៀនឡើងណាស់ហើយទៅវិញណាស់ឯងសុំការកាត់តាធុបណ្ដាកូនទាំងឡាយនេះជាពូព្រះអរហន្តរបស់កូនពិតណាបងណានឹងហើយកូនទាំងអស់នេះតាក៏ផ្ដាំអាម៉ាត់កំសូវចាញ់បោកហៅពេងចៅអស់លុយដល់ណាមកណាមិនមានអាណាលឹះព្រះអរហន្តរបស់កូនទេរលហាពុទ្ធសាសនាអរុគាសកតាហោថាសាសបេហិបានក្នុងព្រះពុទ្ធសាសនាជួនកុំឲ្យគូនមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាអាយុវណ្ណៈសុខៈពលៈពោព្រះយ៉ាងស្មោះចូលចម្រើនមានដល់គូនទាំងអស់គូនស្រីគូនប្រុសខ្ពស់การขบวนหายต่อการที่บอสมบอกลงไปสอนสอนเป็นคนอยู่ที่ សូមផ្ងូតទឹកជូនព្រះមានបុណ្យលោកកាយលោកពុកមានគុណឧត្តមថ្លាថ្លៃពុកគឺជាព្រះក្នុងផ្ទះរាល់ថ្ងៃថែបុត្រប្រុសស្រីអត់បីទុំណែរបស់ក្នុងលោកមិនអាចដូរទេលោកកាយលោកទឹកចិត្តពុកម៉ែធំជាងគិងរីថ្ងៃនេះកូនសូមក្រាបដល់ធរណីងូតទឹកជូនពុកសុគុណភវីរីលើកហាត់ប្រណំបងគុំវន្ទីសូមអត់ទងសាដែលកូនធ្លាប់ឆ្កងព្រោះកូននៅតូចខំផងត្រូវផង
ពុកតែងរ៉ាប់រងអប់រំប្រដៅទុំយើងក្រទ្របតែសច្ចៈនៅលោកកាយលោកគុណធម៌ជាផ្លូវនាំកូនសុខសានកូនធ្វើតាមពុកមិនដែលភ្លេចប្រាណនាំខ្លួនកូនបានចាក់ក្តីទុកខាហាត់ប្រណំបងគុំវន្ទីសូមអត់ទងសាដែលកូនធ្លាប់ឆ្កងព្រោះកូននៅតូចខំផងត្រូវផងពុកតែងរ៉ាប់រងអប់រំប្រដៅไม่ได้เดี๋ยวไปใจนี้ครับพระไปใจนี้ครับ សុំលើកសាថ្មីលើកសាថ្មីអត់ស្មើគ្នាបាទโอเคได้สองคนเจงพวกอยากได้ต่อการจะไอ้เบก็จังมาดาเรื่องราวดอกจีนนี่เป็นเรื่องอะไรจะมวยจะทำอะไรก็รู้กันมาทีมเราไปนี่เราจีสระทุกคนสมัยก่อนจะพิรุณงานเราเอาไว้ในกรุ๊ปในสมัยเกิดมาโอ้ยที่ยังที่บ้านตามล็อกโคนจะถวายกับกูใบดอกจีเรื่องเมตตาพระให้ครูตาปราเมาเรื่องคนไทยเราจะเล่นบ้านก็เราก็เราลงบ้านตัวคณะประมาณเนี่ยตูแต่ยังไปเมียยังพันเตวิทรงระหันนาธาเจียสมันตาจักรวาลีโสอัตราเกียรติกีวตาสะพรมยังนิริจสะโสนนโตสะขโมกเจียงโตพิจิวตาจังไรกันทัดลงสังเกตจักรวาลโดยจุ่มเป็นกระสูงเชียงเชียงมาประชุมคณีขนมที่นี่ก็ไม่ได้รับโดยเพียงจะทำยันโตอาจน้อมเอาโดยสูงโดยเพียงเพียงบ่เพื่ออนาเวรนังเยียนคือสลายเลยเนี่ยปลายโอกาสวีปะได้ปีหายสัพพสังปฏิสันติยสัพพทุกขวิเนียนายปรตังพรุตมังกลังวิปัสสปะได้ปรตังพรุตมังกลังวิปัสสปะได้ปีหายสัพพสังปฏิสันติยสัพพทุกขวิเนียนายปรตังพรุตมังกลังโสภะจารณาจุฬาโนเพียปะได้เกียรติไปยังโรอาวินเนียปัตตอุกาสะสะเกกามีจาริลี
ยะทันดาปนิกิยติทันตาสันติกิจนะเมสาวนาคาโลอายัมเบตันตาดัมเมสาวนาคาโลอายัมเบตันตาธัมเมสาวนาคาโลอายัมเบตันตาโตปิลูเนสัพพะราชลายเปริเกเปกะกุลสัตลงเปรตองกาสะพุทธยังยังยังสังยังอารัตนังปรัตตังกะโรมิ สัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังคัจฉามิธัมมังสรณังคัจฉามิสังฆังสรณังคัจฉามิตุติยัมปิพุทธังสรณังคัจฉามิตุติยัมปิธัมมังสรณังคัจฉามิตุติยัมปิสังฆังสรณังคัจฉามิตติยัมปิพุทธังสรณังคัจฉามิตติยัมปิธัมมังสรณังคัจฉามิตติยัมปิสังฆังสรณังคัจฉามิสัมพุทเทอะตัจจตาริสัตตะสะเกวิสัตตะสัพพะสังฆัมมังจะสังฆังตหาเจริญนาเนียมิหันโนปันเตเวอันเอกาอันตรายาเปเวนะสันตวเสสาเตาเตาเบียอติเตาเบียอุตกะเตาเบียไปสาจะเตาเบียคานปัตตโรกะเตาเบียอสัทธรรมเตาเบียอสันตเตเตาเบียอสัพพุริสัพพะเนสัพพติเปอาจัตตาราชสุกรมะสยการะกสาติเนเนเวยเตาเบียเนเนโรกะเตาเบียเนเนอุปตวะเตาเบียอารักขันก่อนหอนเนโยตัสสะอุปปารังเนโยตัสสะปรมันตปารังเนโยปัมมาเพเวเกียเพเวียงกันตังเกียตังอภินัมการันตังการันตังการันตาอาญาสมานันตังเทราวิยการัญญจตังอุปัฏฐเปตวาเกาเดสัตตสาเสจังกวเปสัพพะระตันตาเบนามเบเฮนิทพุทธเลเทตถาคตังเทวมนุสสโพจิตังพุทธังภวะเตหังตายาสานุเพวตายาขังสุขังสุปฏิสัตตาจะปาปังกัญญนปัสสตะเอวังเนติกโนเปตะเยพระมนาเวตะกุสัมปะธัมเมเตเมนะโมเตจะมังปาเลยยราตังกันทวาโมโรเวสมกัมปะเยไตเตปิสัจารณสัมปันนาสกตาโลกวิโตอนันตารโพเพกเวเตสวาทาตาเพกเวตาธรรมโมสันเตนเทกาวอากาลิกาวเอปัสสกาวอาปัญญิกาวปัจจันตังเวตาสาวกสังโฆจุปะเดปันนาเทกเวตาไสเจปะเดปันนาเทกเนอาทัพโพริสัพโพเกเรียเอสัพเพกเวตาสาวกสังโฆอาหุไนยาวปาหุไนยาวเตเกไนยาวอัญจลิการันไนยาวอนันตารังปัญญาเกตังโลกาสาเตเมมโนสาจ
ตันตะวันจะไทยเวียบริสาวเวียเพียเยจะเพียเลียเยจะปันเดตาเยจะสาเปสันตาเวเรียหันตสเปตาหันตเมตคาหันตอภียปเชียหันตอดีเพียหันตเตเพียโยกาหันตอโรเพียหันตสัมปันไตสัมเบชันตสเปอันตานังสัพพเมเปียงสัพพตงสัพพสังสัพพโรสัพพเพสัพพโกกาจังไรเวเนสาเเหตวังเกตาสันตามตาสัพพเพเยนะจะสัพพโรเจวินิวตาสัพพสันตาปะเวสาเรสัยหังสามรยศบริวาราหังสาจะเป็นสาวเพกเวียงสัพพโตสัพพสังสัพพนากันตมหายังสังสัมปสันเตตังเกียตังตังสนันตอาเสสะเตาอันตปานากันตังโพเทียธรรมเบียสังเทียลุกเทียมเยสังจานังนันเทวันเจโนเอวังวังวิจโยเอาวิจยาสกยังรังตังเออปราจิตปาลังเอเสเสปัทวิปาวหะเรอภิเสเกสาพระโพเทียนังกาเกปะเต่าปะเมาทัตโสนาเตตังสกนาสมาเต่าจะสยะเทียงพระมจาริสุปเทียงเกนังกายกรรมังเวจากรรมังปะเทียงเกนังปะเทียงเกนังมโนกรรมังปะนิเทเตปะเทียงเกนาปะเทียงเกนาในกาทวานลภานาเทปะเทียงเกในอายุวาเทกาธนวาเทกาเสริวาเทกายุสวาเทกาพลวาเทกาวันนาวาเทกาสภวานเทกาอันตสัมปเตียตงกโรจยเสติตังยังเรียเพียงสาวตเพียงเชียงสักขังเพียงเลี้ยงเสรีอายุจะวันนาวสาจะอายุจะจีรสะเทเพียวันตเตสัมปิเตยาวเตเพียวัตวันจารายาวสักให้เพียอยู่เก่าเพียเวลาเพียเวตนาใสเลสันเนจังบัวเทียปัจจายนาวจันตาเราทำเมียวันทันเตอายุวันนาวสองขังเพียเลียสาธุสาพระคุณพระโนพระสังเทียนจาอันเลโดโนดาสยองเบียคาโรนาจุดที่เป็นตอนคิดสงการงานดำเนินเพื่อการกินใจบอกคุณพระใจเพียงรู้โจตาดูมา มาตันเอามาตันประแกนเอามาตันประแกนมาตันมาตันบาเลิกประแกนบาประแกนมาสมาคณีบาตอกได้บ่เป็นจ๊อก ภาวนาภาวนาคุณพระบรมศาสดาใจวระบรรดาสนาสนาบุรีเราเที่ยวต้นกาลาคุณพระบรมเลยปราบพระตาพุทธิญาธรรมจารย์ไม่เคยเป็นไรไม่เคยเป็นย้อนเกศาหันตสาจาเปจังหลายจังบรมเชิญจะไปโนโจบันในตอนยาวบานในสักใบสองโจจงนานตรงพระพุทธศาสนาโจของเอาเรียนร้องในสักใบสองพรหมเป็นเมียกันลายพรหมคนเดียวต้องเพชรนาคุณจักรมหาวลีเพชรมาคลีมอกระตูอยู่คู่มอรับร้องนี่จ้ะครุกคลี
สมานตาดีวนาทั้งหลายได้ขัดมาพระองค์สร้างเก้าจักรวาลเราจุงเพ่งกระโชกจึงเที่ยงออกประชุมนี้ขนมที่นี้เราไปสลับเราเพื่อกระทองเที่ยโทอาจนำเอาเราสู่ในเพลในปีนลงมาเพื่ออนาเวรณีที่สลายในยาพรางอาโลกรรมประมังตะเกียงสะพานเพื่อเรื่องวิญญาณจะตายังก็ใจจะพันยังอาภิธรรมอย่าจำมันอาตาสัจจะคนยังสังคมตัวนี้บนจำราญติชวนมายุบ้านនៅសេចក្តីសុខទាំងអស់គ្នាសូមចម្រើនពរញោមទាំងអស់ដោយពុទ្ធពរទាំង4ប្រការគឺអាយុ1ពរសម្បល់កាយ1សេចក្តីសុខ1កម្លាំង1ពលៈ1គឺកម្លាំងនេះឯងដែលនាំឲ្យយើងបានប្រព្រឹត្តធ្វើសូមអនុមោទនាนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะรัตนัตยัสสะวันติยมิខ្ញុំប្រកាសណាសូមលើកលើកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះអង្គព្រះរតនត្រ័យទាំង3មានពុទ្ធរតនកែវធម្មរតនកែវនិងសង្ឃរតនកែវដ៏ឧត្តមឧត្តមលើសលោកដោយសេចក្តីគោរពស្មើជីវិតខ្ញុំអាត្មាភាពសូមគោរពចំពោះញោមញាតិពុទ្ធបរិស័ទដែលជាអ្នកចេញចេះចាំនៅពុទ្ធវចនៈផ្សេងនៅក្នុងព្រះធម៌ព្រះអភិធម្មក្តីព្រះសូត្រក្តីព្រះវិន័យក្តីដែលលោកអ្នកបានយល់ច្បាស់ហើយនោះក៏សូមអព្យាស្រ័យខន្តីអភ័យទោសចំពោះអង្គអាត្មាភាពដែលជាអ្នកមានសភាពចាស់ទ្រុឌទ្រោមណាស់ទៅហើយដែលឆ្នាំនេះក៏មានការភ្លេចភ្លាំងស្មារតីកាន់តែច្រើនញោមភ្លេចច្រើនចាំតិចយ៉ាងឯងនាំឲ្យខុសខាតកន្លែងណាក៏សូមអព្យាស្រ័យនិងអត់ទោសានុទោសដល់អង្គអាត្មាភាពដើម្បីបានជម្រាបនិងសម្ដែងថ្លែងជាសម្ដាប់ដល់អស់លោកជាពុទ្ធបរិស័ទបំពេញនៅកិច្ចកម្មវិធីបុណ្យនេះឲ្យបានជ្រួតជ្រាបដឹងចឹងក្នុងកម្មវិធីបុណ្យនេះបុណ្យចម្រើនព្រះជន្មាយុនិងតិក្ខណានុបទានជូនចំពោះ
លោកឪពុកជុំសាននិងអ្នកដាំទេអូណាមើលខុសហើយចឹងស្មានតែសជោដាំណាលោកហ្នឹងហើយដាំសានចឹងហើយភ្នែកអាត្មាទៅត្រូវនឹងអសរនេះក្រហមណាញោមណាក្រហមឲ្យមើលមិនសូវច្បាស់ទេញោមភ្នែកនោះបកអស់ម្ដងហើយនៅតែមើលមិនច្បាស់ទៀតញោមនឹងឯងបកចោលម្ដងហើយអាភ្នែកចាស់នោះបើនឹងអ្នកម្ដាយហ៊ិនដិតសួរបើលោកយាយដិតសួរនេះហើយឯណាលោកឪពុកណោខាងនោះគួយលើកៅអីនេះហ៎អូបើសាធុហ្នឹងហើយបើអរគុណច្រើនបើហើយក្នុងថ្ងៃនេះដែលអាត្មាដូចជាមិនសូវបាក់រាប់ច្រើននេះទេព្រោះរាប់តែម្ចាស់បុណ្យបន្តិចបន្តួចដើម្បីផ្សំទៅនឹងភ្នែកអាត្មាផងដែរណាញោមណាសូមអភ័យទោសព្រោះអសរនេះអាត្មាមើលមិនសូវបានច្បាស់ទេព្រោះភ្នែកនឹងវាមិនសូវជាល្អទេព្រោះហើយក្នុងឱកាសទិសកុសលជូនចំពោះដល់ញាតិក្នុងសង្សារវត្តញោមញាតិក្នុងសង្សារវត្តហ្នឹងគេរាប់ប្រមាណ7សន្តានដូចតែគ្នាទេណាញោមណាប៉ុន្តែយកឲ្យអស់ទៅមកក្នុងសង្សារវត្តហ្នឹង7សន្តាននឹងរហូតហ្នឹងណានៅក្នុងសង្សារវត្តហ្នឹងអញ្ចឹងយើងរាប់ឲ្យបានច្រើនគឺអស់អាលីងហើយញោមស្លាប់កើតក្នុងសង្សារវត្តហ្នឹងប្រមាណដងញោមរាប់បានដែរអត់អូអត់បានទេណាញោមណាចឹងលក្ខណៈដែលយើងមិនចាំដូចជាព្រះសម្មាសម្ពុទ្ធទេព្រះអង្គលោកចាំច្បាស់ពីជាតិមួយទៅជាតិមួយក្នុងលក្ខណៈនេះឯងដែលយើងគួរយល់ដឹងថាយើងជឿនៅក្នុងព្រះពុទ្ធសាសនារបស់ព្រះសម្មាសម្ពុទ្ធទេលោកយាយជឿទេជឿថាពិតជាព្រះអង្គប្រោះសត្វបានទេបានចឹងក្នុងការគោរពចំពោះព្រះធម៌នេះគោរពដោយសេចក្តីគោរពជ្រះថ្លាណាស់ណាបានណាញោមជ្រះថ្លាណាស់ហើយយើងបដិបត្តិគោរពតាមហើយវាចានឹងឯងនៅអំពើខុសឆ្គងទាំងប្រមាណនឹងផងដែរចឹងអ្នកដែលលោកសែមបនសេងនិងភរិយាព្រមទាំងបុត្រនេះជាកូននេះកូនទី1ណាកូនទី1ជាប់ភារកិច្ចហើយអាត្មាចង់តែស្គាល់ឲ្យគ្រប់ណាញោមណានឹងចង់ឲ្យបានមកចិត្តដើម្បីនឹងសាកសួរអំពីចម្ងល់របស់ក្មួយដែលចង់ធ្វើបច្ច័យ4ហ្នឹងណាព្រោះញោមយល់ច្បាស់ហើយនៅនឹងទី1ហើយទី2អ្នកស្រីសែនសឿតនឹងអត់បានមានភរិយាទេណានៅលាវល្អណាស់ហើយទី3លោកសែនសូនហើយនឹងភរិយាព្រមទាំងបុត្រនេះសិតតែមានភរិយាអស់ហើយហើយអ្នកស្រីសែនសាវិតហើយ5អ្នកស្រីសែនសុននីនេះសិតអត់មានហើយទី6លោកសែនសុវណ្ណទី7លោកសែនចន្ទថាណាសាធុកូនពៅហ៎អញ្ចឹងបានបែបជាមានកូនពៅនេះឯងជួយមើលទៅណាបើតាមអាត្មាស្ទង់ទៅថាមើលទៅអញញញែមចំណាប់អត់មែនទេហ្នឹងហើយនេះភរិយាអីអត់ទេអត់ទេអត់មានទេអាត្មាគាត់តែលោតចិត្តមើលតើណាញោមណាហ្នឹងហើយដោយសារណែទី7នេះហើយលោកសែនចន្ទថានឹងអញ្ចឹងវាអស់ត្រឹមអូនហើយណាយើងខ្ញុំជាកិត្តិយសសូមគោរពអញ្ជើញអាចឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញានិងបងប្អូនញាតិមិត្តហើយពុទ្ធបរិស័ទចិត្តឆ្ងាយហើយបននៅ
ในภูมิក្នុងទីនេះដែលរលុបផងមើលមិនឃើញទេចឹងប៉ុណ្ណឹងហើយណាអាត្មាចង់បញ្ជាក់ញោមក្មួយប្រុសនេះញោមយល់ថាហេតុអីបានញោមមានសេចក្តីជ្រះថ្លាមុតមមមកនៅអង្គុយមុខគេនេះសិតតែអ្នកមុតមមនេះណាមិនមែនធម្មតាទេមែនញោមណាជួយឪពុកដែលមានជរាពេលចូលមករករៀននេះរួមទាំងម្ដាយអ្នកម្ដាយនេះណាហេតុអីបានដួចផ្ដើមធ្វើបច្ច័យ4ឲ្យគាត់គិតឃើញយ៉ាងម៉េចស្នប់ស្នងសងគុណនឹងហើយកូនទាំងអស់នឹកដឹងអញ្ចឹងដែរដូចគ្នាណោះហ្នឹងហើយចឹងលក្ខណៈដែលយើងធ្វើបច្ច័យទាំងឡាយ4នេះយើងបានគោរពហើយមែនទេអូនអាចារ្យរៀបរាប់ឡើងច្រើនរៀបរាប់ឡើងច្រើនប៉ុន្តែបងអូនស្ដាប់មិនស្ដាប់អាត្មាអត់ដឹងទេណាស្ដាប់មិនស្ដាប់អត់ដឹងទេក្នុងលក្ខណៈនោះឮដល់ទៅអាត្មានៅកុដឯណោញោមណាឮដល់ច្បាស់ណាស់បច្ច័យទាំងឡាយ4នេះបុគ្គលបរោះស្ត្រីណាមួយមិនមានបច្ច័យទាំងឡាយ4នេះយើងមិនអាចរស់នៅជាមនុស្សកើតទេបងមែនទេបើអត់បច្ច័យទាំងឡាយ4នេះរស់នៅអត់បានទេដើរទៅណាក៏មិនរួចមែនទេហេតុអីខ្ញុំឆ្ងល់ទេខាងដើមគេហៅថាចៃវរៈបច្ច័យនឹងសំដៅដល់អីដល់សម្លៀកបំពាក់កូនណាកូនបានធ្វើហើយមែនទេបានរៀបចំកាត់ខោអាវឲ្យហើយពុកម្ដាយហ្នឹងហ្នឹងត្រឹមត្រូវកាលណាបើយើងគិតធ្វើបច្ច័យទាំងឡាយ4ឲ្យបានសម្លៀកបំពាក់ថ្មីដោយបងអូនអាចារ្យនាំជូនអញ្ចឹងណានឹងដល់ត្រូវហើយបងអូនអាចារ្យប្រាប់ហ្នឹងក៏ត្រឹមត្រូវល្អហើយពេលអាត្មាគាត់ទៅបន្ថែមទេជួយរំលឹកគ្នាព្រោះអាចារ្យនឹងលោកហ្នឹងយ៉ាងម៉េចជាអ្នកបម្រើព្រះសង្ឃនោះឯងចាណាញោមចឹងជួយគ្នាបើកាលណាអាចារ្យនឹងប្រាប់ឲ្យខុសលោកដែលចូលមកសំដែងនេះក៏ត្រូវតែកែឲ្យត្រូវទៅតាមក្នុងពុទ្ធសាសនានឹងឯងដើម្បីបានជាឧបនិស្ស័យក្នុងពុទ្ធសាសនានេះយល់ដឹងឲ្យច្បាស់កាន់តែច្បាស់ឡើងជឿកាន់តែជាក់ឡើងត្រង់នោះឯងដែលយើងគោរពដោយសេចក្តីស្មោះសរបរិសុទ្ធក្នុងកាយនេះនឹងរឿងគោរពអូនមកលើកត្រៀបធៀបឲ្យប្អូនយល់បន្តិចនៅក្នុងប្រសូតមួយដែលព្រះអង្គទ្រង់ទាញនន់ពីវិធីការហ្នឹងណានន់ហ្នឹងគឺជឿជាក់ក្នុងសេចក្តីគោរពអត់ហ៊ានប្រកែកព្រះអង្គទេមែនទេហើយអ្នកណាមួយទៅធ្វើបានគ្មានទេមនុស្សលើលោកនេះបងឲ្យស្ពាយបាតក៏ស្ពាយបាតហើយគិតក្នុងចិត្តនន់ណាគិតក្នុងចិត្តថាអាត្មាអញនឹងដើរតាមទៅដល់ទៅមុខទ្វារហើយព្រះអង្គយកហើយគិតអញ្ចឹងណាទៅដល់មុខទ្វារព្រះអង្គទៅទៀតព្រោះនន់ហ៊ានដែរនឹងសេចក្តីគោរពយើងទាំងអស់នេះគ្នានេះមិនមាននរណាមួយទៅធ្វើបានយ៉ាងនោះទេហើយឯនាងភរិយានោះហៅទៀតណានៅឡាយយ៉ាងណាទៅមែនទេទៅទៀតទៅដល់ខ្លោងទ្វារនឹងចូលទៅប្រាសាទហើយព្រះអង្គទទួលហើយអត់ទៀតទៅដល់សកលនគរហើយអត់ទៀតរហូតទៅដល់ព្រះអង្គហៅមកនន់ប៊ូហេឃើញទេនន់អត់ហ៊ានប្រកែកសោះយកមកគិតមើលចុះបើប្រថុយជួនដោយយើងតែព្រះអង្គប្រោះបានទេក្នុងគណៈនឹងមិនបានទេណាញោមណានន់នេះមិនមែនជាអ្នកណាក្រៅអំពីកូននាងកោតមីទេណាគឺប្អូនណាប្អូនរបស់ព្រះអង្គដែរចឹងលក្ខណៈនោះព្រះអង្គជួយតល្អអស់ញោមតល្អអស់នេះបើសិនជាយើងជឿទៅលើព្រះអង្គគឺជឿទៅលើសេចក្តីជឿជាក់របស់នន់នោះឯងឃើញណាយើងធ្វើនេះជូនម្ដាយនេះអស់ពីពោះពីពងហើយណាមានប្រមាណគឺធ្វើថ្ងៃនេះ
hơi chặt bị phê đằng hơi ôi thôi mày tiền cô rộp tàm thế cô rộp tàm vi chạ thế vi chạ nơi ẩm bơ khó cuông to từ tiền nè chặt bị tên nè để đằng hơi nè để dân ban bằng bình hai chu thì vua đoàn lục nghệ ở miền côn hai nè dân cua thơ sạch đây là ồ nè ôi bàn trơn ná cho mùi ôn sầy khả nếp ôn sầy cả đây bò mình xả thu cô ná nâng hai cô từng ọc nè nè để dân cua tới tọp đón sòn cùng nhớ nè mà đại mùi tự ở dânประมาณ đón ọt đằng ngày mình tất đôi về dân biên cồn mùi tự ở cồnประมาณ đón mà dùng ọt bàn rọp hổng nên dân cua lợt vô mau bình chia đằng bấy non cùngឬក៏តបគុណមិនមែនណាងាយធ្វើកើតទេតើតែយើងកើតកូនខ្លួនយើងមកបានយើងភ្ញាខ្លួនថាអូម្ដាយអញណែរក្សាអញពីតូចមកនឹងសូមបីតែសម្ោចមួយឲ្យតែឃើញញិចឲ្យងាប់មិនឲ្យងាប់ណែខ្លាំងដល់ប៉ុណ្្នឹងមិនឲ្យវាលើកូនអញទេមិនឲ្យខំកូនអញទេហ៊ានផ្ដាច់ជីវិតណាផ្ដាច់ជីវិតសត្វដែលវាលើខ្លួនយើងនឹងព្រោះសត្វនឹងវាខំនេះដោយសារស្រឡាញ់ឃើញទេមโนសញ្ចេតនាដែលកើតឡើងក្នុងមនុស្សលោកនេះមិនងាយអ្នកណានឹងធ្វើបានទេណាញោមណាចឹងក្នុងលក្ខណៈដែលយើងធ្វើបច្ច័យទាំងឡាយ4នេះយើងគិតជាស្រេចហើយបានតាំងចិត្តមកធ្វើនេះចំណាយប្រាក់អស់ជាច្រើនដោយសារគុណណូបការៈម្ដាយនេះឲ្យទៅកូននេះមានស្មារតីខ្ពស់ព្រោះណាពើគេផងហ៎ឲ្យស្រឡាញ់កូនពើហ្នឹងគេថាស្រឡាញ់បណ្ណាទៅណោះញោមមែនទេស្រឡាញ់កូនតែមកតៅទេបើសិនជាចៅវិញញោមស្រឡាញ់ដល់ទៅមកថាំងមួយជាពីរទ្វេអញ្ចឹងយើងគួរជាថ្លាបងទៅតាមសមត្ថភាពរបស់ខ្លួនដែលកសាងនៅក្នុងជាតិនេះយើងមានគុណធម៌បណ្ណាកូនកុំតូចចិត្តណាកូនណាបងគេក៏ដោយយើងមានតិចក៏ទៅចូលរួមជាមួយនឹងប្អូនធ្វើល្អនេះឬក៏បងមានច្រើនកុំព្រួយថាអញមានច្រើនជាងឯងមានច្រើនជាងអញអីណាអានេះសេចក្តីចំណែនមួយកាលណាយើងមានសេចក្តីចំណែនដល់គ្នានឹងគ្នាកើតឈ្នានេះថ្ងៃក្រោយមែនណាកើតឈ្នានេះថ្ងៃក្រោយនាំថ្ងៃក្រោយឡើងមានវិបត្តិអីឬក៏មានការចំនួនតោះទេគ្នាយ៉ាងណាលើកយកមកហើយមែនទេអាហ្នឹងហើយគេហៅព្យាបាទកើតឡើងនោះជាបាទកើតឡើងចំពោះអីចំពោះសត្វណាដែលមិនបានស្គាល់នៅជាបាទនោះកើតឡើងដោយសារសេចក្តីច្រណែនតែកាលណាច្រណែនហើយជាបាទកើតឡើងហើយណាញោមព្រោះជឿជាក់អញ្ចឹងព្រោះតួច្រណែននេះវាកើតឡើងអំពីលោភៈដែលជាអកុសលមូលបង្កើតឲ្យសត្វនឹងចង់តបានព្រោះអត់ចង់ឲ្យបាត់ទេណាតែដល់តែពេលបាត់យ៉ាងម៉េចពេលបាត់សៅមងកើតឡើងតោសៈទៀតហ្នឹងហើយតោសៈមោហៈហ្នឹងហើយណាអកុសលមូលនោះតែព្រះអង្គលោកសម្ដែងថានៅក្នុងលោកនេះគ្មានអីក្រៅពីពួក3នាក់ហ្នឹងទេវាទាញឲ្យយើងធ្លាក់ទៅរនរកព្រោះសេចក្តីចង់បានហ្នឹងទីបំផុតគឺលោភៈតែម្ដងដែលខ្លាំងជាងគេធ្វើមិនដូចចិត្តទោសៈកើតឡើងពឹបឆក់យកឱកាសទាញទៅនរកញោមនេះមកពួកមកជោគហ្នឹងញោមមកជោគដែលវាបង្កើតឡើងឲ្យសត្វលោកហ្នឹងចេះប្រកាន់ហ្នឹងឯងធัวប្រកាន់នេះគឺមិនមែនជាយើងគឺឧបាទានប្រកាន់ជាប់នៅក្នុងខ្លួនយើងហ្នឹងតែយើងតែយកធัวប្រកាន់ហ្នឹងឯងយកមកដាក់ថាអញនេះបោះអញប្រពន្ធអញកូនអញបំរើអញការពារយ៉ាងម៉េចអាធัวអញនេះអាត្មាឲ្យញោមឯងរស់នៅក្នុងកិច្ចវត្តទាំង32នោះគេសាសក់ទៅតាំងរហូតដល់គេមកតលុងពីងទៅញោមរស់មើលមានអញនៅក្នុងនឹងបើសិនជាញោមរស់ឃើញថាមានអញអានឹងមកប្រាប់អាត្មាញោមណានេះចម្រើនពោព្រោះវាអត់មានអញទេនៅក្នុងនោះវាមានសុទ្ធតែជារបស់ផនគេបិទតាំងប្រមាទដែរឃើញទេសេមហាំងស្លេះពពោផ្ទុះលោតាំងឈាមអីនោះទេមិនមានអីរបស់យើងតាំងពីគេសាសក់លោមេរោមនៅខាកញ្ចក់តន្តាថ្មិញតចោស្បែកមានអីរបស់យើងមិនមានតែត្រឹមស្បែកហ្នឹង
ណាធ្វើដីទាំងអស់ ទេមានរត់ជាចាំឃើញទេនេះយល់ណានេះលក្ខណៈដែលយើងសពថ្ងៃក៏ចឹងដែរមកកាន់តែយើងមានដាក់ថាយើងធ្វើអីយើងចឹងពីបនបានហើយណាបាច់ទៅគេប្រឆាំងណាហើយនេះ អត់ហ្នឹងឯងដែលគេមួនលោកមកឲ្យសំដែងប្រាប់ដើម្បីខំទីនោះមានទុកបណ្ដាញស្មានស្មុកច្រើនរាប់មិនអស់ទៅស្វែងរកធัวឲ្យបានត្រង់ស្មោះទើបអាចរំដោះចាក់ក្តីទុកបានហ្នឹងហើយចាក់ក្តីទុកខាណាទៅចាក់ក្តីទុកខាហ្នឹងគឺយើងអស់ទុកបើយើងនៅតែក្នុងនឹងយើងអត់បានលះទេយកស្គាល់ហើយនៅខណ្ឌ5អត់ណូអត់ខណ្ឌ5គឺខណ្ឌយើងនេះខណ្ឌនេះយើងកំពុងតែនៅក្នុងនេះសិតតែអ្នកមានខណ្ឌ5ហើយនេះមានអ្នកណាមួយអត់ទេខណ្ឌ5ទាំងអស់គ្នានឹងណាអីវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌអវិញ្ញាណខណ្ឌនេះចិត្តនោះសង្ខារខណ្ឌអាសង្ខារដែលយើងតាក់តែងហ្នឹងញោមមើលណាមើលថាជ្រៅណាស់មើលណាប៉ុន្តែមកពីយើងអត់បានរៀនអត់បានសិក្សាម្ល៉េះហើយឮតែលោកគ្រូសំដែងអូជ្រៅណាស់បឋមទៅមិនរួចទេបរមត្តណាញោមហើយបរមត្តនៅណាអថាង្គិកោណាញោមមើលអថាង្គិកោមើលនេះហ្នឹងហើយយកគូមើលអ្នកណាទៅចោលអថាង្គិកោយេបថោជានាងមុខបវេសាយឧជជាមេកោធម្មយ៉ាងនោះនឹងហើយគេហៅថាបរមត្តនោះអង្គលោកសំដែងនៅក្នុងនឹងស្រាច់ដល់តែយើងបានសិក្សាទៅថាអូជ្រៅណាស់ឆ្ងាយណាស់នឹងហើយមកអំពីមិនបានរៀនតួអវិជ្ជាដែលវាសង្កត់នៅលើខ្លួនយើងនេះណាញោមយើងកំពុងតែនៅសពថ្ងៃនេះគឺនៅក្នុងទ្រង់អវិជ្ជាតដែរណាញោមចាំមើលទៅព្រះអង្គមុនមកហ្នឹងលោកសូត្រប្រាប់ពីអីអវិជ្ជាបច្ចយាសង្ខារាហ្នឹងកំពុងកើតអវិជ្ជាយេទ្វេបច្ចយាសង្ខារាហ្នឹងអវិជ្ជាយេទ្វេគឺរលត់ខណ្ឌហ្នឹងហើយខណ្ឌទាំង5ហ្នឹងហើយចឹងយើងអត់ដឹងទាំងហ្នឹងសូមអរគុណញោមបានជម្រាបប៉ុណ្ណឹងល្មមទៅទៀតឬក៏ឆ្ងល់តាណាទៀតមានឆ្ងល់ទេខុសមួយបើបានឆ្ងល់អាត្មាទៅប្រាប់ដែលអាត្មាចាំបានបើថាអូនមិនឆ្ងល់ទេទុកឲ្យចាំសួរប្រធេរៈខាងក្រោយក៏បានដែរណាកូនណាពេលវេលានេះវាទៅមុខហើយម៉ោង5នឹងហើយកូនហើយធัวទេសនាមិនខ្វះនៅក្នុងមុំក៏មានធัวទេសនាតែអកុសលវាកើតឡើងដល់នៅក្នុងមុំក៏អកុសលដែរវាអត់ឲ្យស្ដាប់ទេវាថ្លង់គេថ្លង់ឯងមែនទេយល់ទេណាចឹងធัวទេសនាហ្នឹងមិននៅតែលើក្រេនេះទេវានៅក្នុងមុខញោមក៏មានធัวទេសនាដែរហើយលោកប្រើសពថ្ងៃណាសិតតែរបស់ល្អមែនណាណាទូរស័ព្ទល្អចង់មើលអីក៏មានដែររបស់ដែលមានកើតឡើងតាន់ពេលនេះឲ្យយើងគួរពិចារណាទាំងអស់គ្នាសូមអនុមោទនាចឹងកាលណាបើយើងចង់រួចអំពីសេចក្តីទុក្ខត្រូវសាចាំនៅទភាសិតនេះថាទីណាមានខណ្ឌទីនោះមានទុក្ខបណ្ដាញស្មានមុខច្រើនរាប់មិនអស់ត្រូវស្វែងរកធัวឲ្យបានត្រង់ស្មោះទើបអាចរំដោះចាកក្តីទុក្ខាណាក្តីទុក្ខាអាត្មាមិនហ៊ាននេះទេខាឡូអាត្មាវាភ្លេចចាស់ណាស់ឥឡូវនេះមិនទាន់តែមានហើយអាយុខៃគឺមានបនឡើងទៅទៀតបានបើអត់ទេក៏អស់ហើយអាយុនោះអាពីពេលចង់បានគេឲ្យនៅយូរធុញកើតសៅម៉ងញោមហើយឆ្ងាញ់ណាស់បានមិនចង់លើករឿងនឹងមកនិទានទេសូមបញ្ចប់ប៉ុណ្ណឹងចុះដើម្បីបានសេចក្តីសុខចម្រើនដល់កូនក្មួយទាំងអស់គ្នាញោមញាតិទាំងអស់គ្នាបានដឹងហើយតាំងចិត្តលះពីថ្ងៃនេះទៅយើងយកខណ្ឌហ្នឹងព្រោះយើងមានខណ្ឌជាទុកណាទីនៅទីណាក៏វាមិនសុខដែរព្រោះអញ្ចឹងបុគ្គលឲ្យខណ្ឌអាយទុកអាយយកទៅចោះមែនណាអញមិនទៅទុកជាមួយអាយទេហ្នឹងហើយ
យ៉ាងសង្កពេជាអ្នកព្រះធัวទេសនាដែលបានរៀបសម្ដែងថ្លែងជាសម្ដាប់ប្រាប់ដល់ចចៃទាំងឡាយ4ញោមយល់ខ្លះហើយញោមអាចារ្យប្រាប់ខ្លះហើយមែនទេមានស្អីខ្លះចៃវរៈបច្ច័យណាបណ្ឌបាតបច្ច័យណាអូនអាចារ្យរៀបរាប់សពគ្រប់ហើយញោមហើយរៀបរាប់អស់ណាព្រះអង្គលោកទៅពូនក្នុងខ្សាច់អីក៏រៀបរាប់ហើយមិនខុសទេប៉ុន្តែទេកូនណាមិនមានត្រឹមតែយើងនេះទេអត់ទេព្រះអង្គឯណាមកជាកទៀតនេះព្រះអង្គហ្នឹងនេះចាត់ចែងណាทุกข์បាទអ្នកស្មោកបាទលោកបាទអ្នកស្មោករត់មកមិនតាមមកខាងនេះគេស្នាបានសែនសងវិញព្រះធម៌ល្អអណាពិចារណាទេគេស្ដាប់ល្អความរកឲ្យយើងយកទៅមិនខំឡើយនាំដល់ត្រៃទៀនខ្ញុំទៅមកពីកពីពួយមិននឹងយើងគ្រប់ប្រាណព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធដល់ខ្ញុំព្រះករុណាយកពុទ្ធទេសនាចប់ហើយណាខ្ញុំបន្តទៀតការរៀបយើងលោកជើញលោកជាអិសរាជបតីសម័យបុណ្យមកតាមមុខតាសម្មាសម្ពុទ្ធចានសញ្ញមោតានតាពេកវេតោអរិយសម្ពុទ្ធយាសយេតធម្មីតៃតាចយេតធម្មីអនាគតាវន្តិមេសម្បតិនេះលោកពុទ្ធលោកយកមកទៅសង្គ្រោះអិច្ចវតៈនោធម្មទានណាធម្មទានាអាសាវិខយាវហੰយាវហੰពីនីពេអច្ចយោតោអច្ចយោតោធុទាំងឡាយផលថ្លៃអនាគតទៅមកសូមមាននិស្ស័យបានព្រះសេអាមេត្រីបីកាត់បងនៅអាសាវៈហើយមកហើយកូនរឿងកូននឹងហ្នឹងលើកហ្នឹងហើយដល់កូនឆ្លាតវិញពុកមកមុខអាណាធ្ងន់ដល់ពុកលើមិនទេល្អដែរចិត្តជាស្វាពុកធ្ងន់ប៉ុណ្ណាទៅលើហ្នឹងអរគុណណាសម្រួលយ៉ាងបត់ទៅតាមកៃជាមកចុះលោកពុកដល់លោកគុំបានលោកចាចុះ
ចេញឆ្នៃទៅសัพរោគោញាទាំងទុកទុកឲ្យរោគកំពូលរបស់នាគជាត្រាស់ផ្កាយទៅមានទេពវៈអន្តរាយយកអន្តរាយកំបីវល់មានសេចក្តីសុខមានអាយុវែងអភិវាទិតេលេទនិចੰវិធាចៃណោចិត្តតារោធម្មាវៈនុកអាយុអណោសុខੰពលាធ្វើគឺគួរដាក់វិជាចោលសូមផលនេះចិត្តតែជាថាក្នុងរតនត្រ័យនោះផលនេះចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់អនុមោទនីកហុសាកហុសាកហុមកសំតិចខ្ញុំសំតិចยังเจ้าอันเดียนาไปตูนังนาไปตูดีไปนังเฮาโตดีไปนังเฮาโตไปตาเฮาโตไปตาดีตะโยยังนังสาเวละพันทุกอย่างเนี่ยเจตาสาแต่สมอนุโมทนีอนุโมทนีมหากុសលអនុโมទនីបុណ្យឲ្យបានគ្រប់ព្រះអង្គគ្រប់គ្នាប្រតពីស៊ូបដោជីវីព្រោះអាណិតបត់ភ្ងាមិនថាយប់ថ្ងៃលោកថ្លៃមិនត្អូញមិនថាលំបាតកយ៉ាងណាក៏អាត្មាតស៊ូបានសមុទ្រសែនជ្រៅនៅមិនជ្រៅជាងចិត្តម៉ែពោះមិនបានទេពុកម៉ែមានចំពោះកូនចិត្តអ្នកមានកូនមានមុនសណ្ដោងកូនស្ងួនអបរំឲ្យកូនធ្វើខ្លួនឲ្យសមសួនជាកូនប្រពៃស្លុតលោកសែនសប្បាយពេលកូនបានរួចផុតចិត្តលោកស្រឡាញ់ប្រាកដស៊ូខំមាត់ព្រោះតែកូនម៉ែសែនធំរកអ្វីប្រៀបផ្ទឹមពុំបានកូនគ្រប់ប្រាណកុំបីបំពេញលោកថ្លៃត្រូវថែរក្សាចិញ្ចឹមលោកពុកអ្នកម្ដាយទោះមានឬក៏ក្រក្ដីកូនប្រុសស្រីត្រូវសងគុណលោកវិញ
ត់លោកសែនសប្បាយពេលកូនបានរួចផុតចិត្តលោកស្រឡាញ់ប្រាកដស៊ូខំមុនព្រោះតែកូនម៉ែសែនធំរកអ្វីប្រៀបផ្ទឹមពុំបានកូនគ្រប់ប្រានកុំបីបំពេញលោកថ្លៃត្រូវថែរក្សាចិញ្ចឹមលោកពុកអ្នកម្ដាយទោះមានឬក៏ក្រក្ដីកូនប្រុសស្រីត្រូវសងគុណលោកវិញពុកម៉ែកូនមិនអាចបំភ្លេចគុណពុកម៉ែបាន